នៅពេលមុននេះភ្លៀងធ្លាក់ខ្លាំង3ថ្ងៃជាប់ៗគ្នាទាំងយប់ទាំងថ្ងៃបានបដាក់ជីវិតមនុស្សប្រាំពីរនាក់នៅក្នុងទឹកដីនៃប្រទេសវៀតណាមសវាកុមប្រិមត់វល់មកកាន់នេតិព័រមានជាតិនិងអន្តរជាតិថ្មីៗពី Channel YouTube ក៏ដូចជា Facebook Page Admin Standard បើសិនជាប្រិមត់ពេញចិត្តក្នុងការផលិតជាវីដេអូថ្មីៗរបស់ Admin Standard នោះ សូមកុំភ្លេចចុចវីដេអូឬក៏ Subscribe ម្នាក់មួយផងខេត្តនិងីអេងភៀកកណ្ដាលនៃប្រទេសវៀតណាមមានមនុស្សស្លាប់ចំនួន7នាក់និងផ្ទះជាង17400ខ្នងត្រូវបានជន់លិចទាំងស្រុងបន្ទាប់ពីភ្លៀងធ្លាក់ខ្លាំងរយៈពេល3ថ្ងៃគណៈកម្មាធិការបង្ការគ្រោះមហន្តរាយធម្មជាតិខេត្តនិងីអេងបាននិយាយកាលពីថ្ងៃសុក្រទី30ខែកញ្ញាកន្លងទៅនេះថា ជនរងគ្រោះត្រូវបានហោនំយកទៅបាត់ខណៈកំពុងឆ្លងស្ពានឬប្រថុយជីវិតទៅចាប់ត្រីអំឡងពេលមានទឹកចំនួនធ្ងន់ធ្ងរកម្ពុជាទឹកក៏បានហក់ឡើងកន្លះម៉ែផងដែរនៅលើផ្លូវជាតិលេខ 1A ដែលជាហេតុបង្កបញ្ហាដល់ការធ្វើចរាចរណ៍របស់ពលរដ្ឋវៀតណាមដោយសារតែអធិបុលនៃភូចណូរុស្រុកនឹងទីប្រជុំជន ជាច្រើនក្នុងខេត្តនិងអេងបានកត់ត្រាផ្លៀងធ្លាក់ពី200ទៅ600មីលីម៉ែត្រចាប់ពីថ្ងៃទី27ដល់ថ្ងៃទី25ខែកញ្ញាឆ្នាំ2022គូសមបញ្ជាជួនផងណែថាភជណរុបានបោកបក់ក្នុងទីក្រុងដាណាងនិងខេត្តខ្វាំងណាមនៅនៅម៉ោង1រំឡងអាត្រីតថ្ងៃពុ ជ earth... <cly> <saý> ាមួយនឹងរបឿនខ្ចល់អតិបរមា133គីឡូម៉ែត្រក្នុងមួយម៉ោងធ្វើឲ្យយើងคลายជាភូចុដ៏មានអធិបុលបំផុតមួយដែលបានបាក់ការវិប្រហាប្រទេសវៀតណាមក្នុងរយៈពេល2ទសវត្សចុងក្រោយមកនេះมันធ្លាប់ជួបកាលពីព្រឹកថ្ងៃពុធភូចុនៅរុបបានរំកល់ទៅកាន់ប្រទេសឡាវហើយចូលខ្សែទៅជាភូចុត្រូពិចទៅវិញយោងប្រភពពី VN Express ដូច្នេះប្រិយមិត្តទាំងអស់គ្នាភ្ជុះនៅរូបនេះគឺបានណប្រិមတ်បាទធ្វើដំណើរទៅដល់ប្រទេសថៃបាទបានធ្វើដំណើរទៅដល់ប្រទេសថៃទៅទៀតណប្រិមတ်បាទបានទៅដល់ប្រទេសថៃអញ្ចឹងថៃឯណក៏ប្រកាសដែរខេត្តចំនួន17របស់ថៃហ្នឹងក៏ប្រឈមទៅនឹងការលិចលង់ធ្ងន់ធ្ងរដូចគ្នាបាទការលិចលង់ធ្ងន់ធ្ងរដូចគ្នាអញ្ចឹងប៉ះពាល់ខ្លាំង នៅប្រិមត្តន ER> ៅរុកនឹងគឺបើកការវ <sharp ាប្រហាមកតាមព័រមៀនដែលទទួលបានគឺ4ប្រទេសដែលធ្ងន់បាទទី1គឺហ្វីលីពីនទី2វៀតណាមទី3បាទប្រទេសថៃទី4គឺឡាវឡាវគឺខសៅជឹងថាញ់បាទថៃគឺធ្ងន់បាទថៃក៏ធ្ងន់ដែរអញ្ចឹងបងប្អូនទាំងអស់គ្នាកម្ពុជាយើងក៏រងអន្តិពលដែរក៏ប៉ុន្តែយើងមិនបានជូបជុះទេគ្រាន់តែរងអន្តិពលមានភ្លៀងធ្លាក់បានដោយតំបានខ្លះខ្លះតែប៉ុណ្ណឹង បើសិនជាលើកទៅលើលួសត្រខុសដោយប្រការណាមួយនោះក៏សូមខន្តិអភ័យទោសជាចុងក្រោយសូមជម្រាបលា